អ្នកគ្នាមើលហ្គេមនេះមើលស្តៀងហ្គេមអីអត់ ឡូ វាជាហ្គេមរបស់ក្រុមហ៊ុនរបស់ NetEase។ អូ អាហ្នឹងដូចជាក្រុមហ៊ុនរបស់ Roll ដែរហើយហ្គេមហ្នឹងវាស្តៀងជាមួយនឹង Rule of Survival ដែរពេលគេលុប Rule គឺចាញ់ហ្គេមហ្នឹងមកលេងប្រភេទជាហ្គេម Survival Open World យើងលេងជុំគ្នាសងភ្លេងក៏បានលេង PVP ក៏បានដែរហើយហ្គេមនេះអត់សូវមានខ្មែរយើងលេងទេខ្ញុំលេងមួយរយៈធំមានមួយមួយអ្នកដែលលេងហ្គេមហ្នឹងសុទ្ធតែមនុស្សមិនធម្មតាឥឡូវមើលការលេងរបស់ខ្ញុំម្ដងគ្នានៅវគ្គ PVP Training Area។ តែសំខាន់យើងព្យាយាមបាញ់ស្នាប់ចំបតកុំអូមកលើលើមកលើលើមកនឹងបាញ់សតកាមយកហើយ ខំចង់ដល់ចៃមានលោទៅមុខជាមួយឡើងស្អិតនេះ skill វាទេ ឡូអូសអសតកាន expert បែបហើយជឿបែអើយរត់ប្រោយអើយឆ្អិតដែរ ដិតជាបែកនោះអូកុបអាស៊ីគេនោះទៅអត់ខ្វល់សុទ្ធសាច់ដល់ណា ហៅស្រី។